បាទសូមគោរពនិងជម្រាបសួរត្រដពុកម៉ែបងប្អូននៅតែនិយមតាមដែនបព័រមាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរឈ្មោះលោកយ៉នអត្តបទព្រមមានថ្មីមានទៀតហើយដែលមានចំណងជើងថាក្រោយមានការរិះគន់ខ្លួនច្រើនពេកស្រាប់តែលៀងចន្លានិយាយពាក្យទាំងនេះចេញមកថាបាទជាការប៉ុណ្ណាដែលការពីពេលថ្មីៗនេះតារាចម្រៀងលៀងចន្លាបានបង្ហាញពីអារម្មណ៍ពិតរបស់ខ្លួន ដែលធ្លាប់ត្រូវបានគេប្រមាថមើលងាយសពសារពើទាំងដែលខ្លួនមិនបានទៅធ្វើអ្វីគេទាល់តែសោះដែលធ្វើឲ្យទស្សនិកជនមានការអាណិតដល់នាងយ៉ាងខ្លាំងជាស្ដែងប្រហែលជាប៉ុន្មានម៉ោងមុននេះតារាស្រីរូបនេះបានសរសេររៀបរាប់ចំពោះអារម្មណ៍ផ្ទាល់ខ្លួនដែលត្រូវគេមើលងាយនៅក្នុងបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនថាជេផងឌីលផងមើលងាយផងឌៀមដាមផងហត់អត់បងខ្ញុំមិនតបតបពេលខ្ញុំតមួយម៉ាត់ព្រួតគ្នាមកស្អប់ខ្ញុំខ្ញុំមនុស្សមានបេះដូងខ្ញុំចេះឈឺខ្ញុំមិនមែនចិត្តព្រះទេតែជាឌីលមើលងាយមិនមែនខឹងទេកែអត់ធ្មត់មានដែនកំណត់ស្រឡាញ់បងប្អូនទាំងអស់គ្នាដែលឡែកក្រោយមកក៏មានការគ្រប់គ្រងជាច្រើនបានរួមគ្នានិយាយលើកទឹកចិត្តតារាស្រីរូបនេះឲ្យងើបឡើងតស៊ូទៅមុខទៀតនឹងជំនះនៅបញ្ហាដែល នៅចំពោះមុខទាំងឡាយផងដែរបានចឹងសម្រាប់អត្ថបទប្រមាននៅតាក់តងទៅនឹងកញ្ញាលៀងចន្លាក៏មានតែប៉ុណ្ណឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា